និងជំនឿជាទីគោរពយោងតាមលិខិតរបស់រដ្ឋឧបភាដែលបណ្ដាញព័ត៌មាន Fresnews ទទួលបាននៅថ្ងៃពុទ្ធសបដានេះបានបញ្ជាក់អីដូចថាប្រទេសកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំអន្តរជាតិ2ពាក់ព័ន្ធនឹងទេសចរចាប់ពីថ្ងៃទី16ដល់ថ្ងៃទី21ខែមិនិលឆ្នាំ2023នៅខេត្តព្រះសីហនុរដ្ឋឧបភាកម្ពុជាបានអនុញ្ញាតឲ្យក្រសួងទេសចររៀបចំកិច្ចប្រជុំអន្តរជាតិចំនួន2 គឺកិច្ចប្រជុំក្រុមការងារទេសចរណ៍មហាអនុដំបានមេគង្គលើកទី51នៅវេទិកាទេសចរណ៍មេគង្គឆ្នាំ2023ចាប់ពីថ្ងៃទី16ដល់ថ្ងៃទី21ខែមីនាឆ្នាំ2023នៅក្នុងខេត្តប្រសិទ្ធហនុយោងតាមលិខិតរបារីរដ្ឋាភិបាលដែលបានបញ្ញព័ត៌មាន Fresh News ទៅទទួលបាននាថ្ងៃទី24ខែសីហាឆ្នាំ2022បានបញ្ជាក់ថារីរដ្ឋាភិបាលបានយល់ព្រមជាកូកាឲ្យក្រសួងទេសចរណ៍ ធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំក្រុមការងារទេសចរលើកទី51នៅវេទិកាទេសចរមីកុងឆ្នាំ2023ដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី16ដល់ថ្ងៃទី21ខែមិនិលឆ្នាំ2023នៅក្នុងខេត្តព្រះសីហនុដោយមានសមាជិកចូលរួមបានផ្ទល់ប្រមាណ200នាក់ដែលត្រូវអនុវត្តតាមវិធានការសុខាភិបាល យោងតាមក្រសួងទេសចរបានបញ្ជាក់បញ្ថាំថាកិច្ចប្រជុំទាំង២ខាងលើត្រូវរៀបចំឡើងនៅក្នុងគបសម្ពំនងពង្រឹងកិច្ចសហប្រតិបត្តិការលើការអនុវត្តយុទ្ធសាស្ត្រមហាអនុតំបន់មេគង្គឆ្នាំ2016-2025ជាពិសេសផ្តោតលើផ្នែកការស្ដារតំណែងឡើងវិញនៅក្នុងវិស័យទេសចរនៅក្នុងក្របខ័ណ្ឌមហាអនុតំបន់មេគង្គ ក៏បំណងមួយទៀតគឺជំរឹងផ្សព្វផ្សាយទេសចរមហាអនុតំបន់មេគង្គរៀបចំទេសដៃចាប់យកទីផ្សារទេសចរចំបងចំបងសម្រាប់តំបន់និងការរួមគ្នាដោះស្រាយបញ្ហាចំពោះមុខនៅក្នុងការស្តារវិស័យទេសចរមហាអនុតំបន់មេគង្គឡើងវិញក្រោយវិបត្តិជំងឺ Covid-19 ក្រសួងទេសចរណ៍ក៏បានបន្ទោតថាក្រៅពីគោបំណងខាងលើកិច្ចប្រជុំទាំងពីរនេះក៏មានគោលបំណងជំរុញការផ្សព្វផ្សាយសាក្តានុពលទេសចរណ៍និងកៀកតឿនទេសចរណ៍ឲ្យមកទស្សនានៅតាមចំណតច្រករបៀងទេសចរណ៍ភូមិខាងត្បូងនិងពិសេសគឺដំមិនឆ្នេរសមុទ្រ គោលបំណងសំខាន់មួយទៀតគឺដើម្បីបង្កើតនៅវេទិកាផ្លាស់ប្តូរយុបល់គ្នារវាងស្ថាប័នសាធារណៈវិស័យឯកជននិងដៃគូអភិវឌ្ឍដើម្បីចែកក្រុមលេខបတ်ពិសោធន៍ល្អល្អនៅក្នុងការស្តារវិស័យទេសចរឡើងវិញតាមរយៈវេទិកាទេសចរមេគង្គ ជាពិសេសចែករំលែកពីការអនុវត្តអលអរបស់កម្ពុជាដែលបានបើកវិស័យទេសចរមុនគេបង្អស់នៅក្នុងតំបន់អាស៊ានការដាក់ឲ្យដំណើរការយុទ្ធសាស្ត្រការទូតនាកម្ពុជាឆ្នាំ2023និងប្រតិការប្រកួតកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023